ជាទេបងប្អូនអរគុណខ្លាំងណាស់សម្រាប់ការអញ្ជើញចូលរួមនៅក្នុងថ្ងៃនេះជាមួយនឹង Cambodian Idol ហើយបងប្អូនទាំងអស់គ្នាបានត្រៀមខ្លួនហើយឬនៅចា ត្រៀមខ្លួនខ្លាយទៅជា Idol ថ្មីមួយរូបទៀតសម្រាប់រដូវកាលទី 3ជាមួយនឹងតារាចម្រៀងអាជីពដែលពោពេញទៅដោយសមត្ថភាពអរគុណខ្លាំងណាស់ឥឡូវនេះខ្ញុំមានចម្រៀងបន្តទៀតសូមអញ្ជើញស្ដាប់កំសាន្តនិងទទួលយកនៅ
ไงนี่บงบอลก็ซื้อสบายจัดจังให้กัญญาประมูลบงบอลลังรวมติ๊กนะบงลังรวมอ๋อเต้มาใจบงอัดไอ้เต้อัดปัญหาจังอัดเต้อัดเต้อัดบงรวมไหมไงนี่ของจานไงจานเจี๊ยบกับลางบานไหนอะไรอะไรกองกองบงตาอมลังรวมลังรวมลังรวมรวมรวมตาอมลังรวมลังรวมลังรวมรวมรวมเต้บงลังรวมเต้ลังรวมไหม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 
ñom tha na so tha mai ha men tlop da khoen muk mneuh pe chong chong chou ka tup tak at tlop so ñom chang ha ñom tha ñom da khoen hay meur muk bong la chou sa u muk nak duoy ba pung samdai men at dai samdai dai pantai che ngai nak chong su bong bol dai ton kanya neu nang hay ngai ni meik salah lo dai kda kda cha rieng sam sam dom nang mech u men uy nyeh da nyeh neak ruam nyeh krom ruam na oh men nyeh krom ruam hay nang ha nyeh krom ruam okay la kanya មានអីចង់និយាយជាសេះជាជូនពរទៅដល់បច្ចុប្បន្នដែលត្រៀមលក្ខណៈថៃស្អែកចាសម្រាប់នាងខ្ញុំគឺចង់បញ្ជាក់ប្រាប់ទៅបងប្អូនចាគឺថានេះគឺជាឱកាសពិសេសមែនតើពីមុនមកបងប្អូនដែលធ្លាប់តែមានសមត្ថភាពចង់បញ្ចេញនៅសមត្ថភាពហើយចង់បង្ហាញពីអ្វីដែលខ្លួនឯងមានទៅលើទេពកោសល្យនៃការច្រៀងការសម្ដែងផ្សេងៗទៅលើឆាកអញ្ចឹងគឺថាអត់មានឱកាសទេហើយ Cambodian Idol រដូវកាលទី3ហ្នឹងគឺគាត់អត់បងអង្គយូរទេគឺឆាប់បញ្ចេញខ្លួនមកបាទឆាប់បញ្ចេញខ្លួនមកដើម្បីជ្រើសរើសយកនិងស្វែងរកបេក្ខជនបេក្ខនារីគ្រប់រូបដែលគាត់មានសមត្ថភាពច្រៀងហើយជាពិសេសគឺមានភាពក្លាហានក្នុងការបង្ហាញនៅអ្វីដែលខ្លួនឯងមានក្នុងពេលឆាប់ឆាប់ដើម្បីឲ្យយើងអាចមានឱកាសខ្លាយទៅជាតារាចម្រៀងចាអាជីពពីព្រោះថាពីមុនយើងមានតែសមត្ថភាពយើងអត់ទាន់ដឹងថាតើយើងបង្ហាញនៅកន្លែងណាឲ្យចំអាចចំគោលដៅដែលបងប្អូនទទួលស្គាល់បងប្អូនអាចឃើញបងប្អូនអាចឲ្យតម្លៃប៉ុន្តែកម្មវិធី Cambodian Idol នេះគឺជាឱកាសមាសឱកាសប្រាក់ចាសម្រាប់បងប្អូនទាំងអស់គ្នាចាគាត់តែនិយាយក៏ហត់ដែរណាបងបាទតែតែក៏ប៉ុតទឹកចិត្តមាននៅក្នុងនេះវាច្រើនពេកត្រូវគាត់តែគាត់ថាគាត់តែ